ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ហ្នឹងហើយថ្ងៃនេះដែរថ្ងៃទី25ខែ10ឆ្នាំ2025ថ្ងៃនេះដែរនំពូឆ្អិនគ្រប់មុខណាអញ្ចឹងប្រហែលជាខ្ទង់ម៉ោង1ទៅម៉ោង1កន្លះគឺពូចាប់ផ្ដើមចេញទៅលក់ហ្នឹងហើយនំពូថ្ងៃនេះដែរមាននេះយើងឈុតមូលឈុតនេះមានគ្រប់មុខមានតាំងពីចេកបុកនំកោហើយនិងកោខ្ទិះ3រសជាតិហើយនិងខ្ទិះមួយកែវផងដែរបាទហ្នឹងហើយហើយនេះវិញនំពៀស្នូលសណ្ដែកបាទនៅនំពៀស្នូលសណ្ដែកក៏មានដែរហើយនេះកោក្រាបឬក៏បាញ់បែវអានេះឈុតនេះយើងមានខ្ទិះស្រូបដែរណាបាទហើយខ្ទិះនេះយើងមានឈុតលាយដែរអានេះឈុតប្រអប់ធំអានេះយើងលាយគ្រប់មុខមានកោខ្ទិះមាននំកោមានចេកបុកហើយនិងខ្ទិះមួយកែវបាទហ្នឹងហើយហើយនេះពូកំពុងរៀបចំឡើងទូហើយពុកម៉ែបងប្អូនពូមីងដែលត្រូវការចង់ហូបអីរកពូអត់ឃើញគឺពូអត់មានទីតាំងលក់មួយកន្លែងទេនេះយើងមើលលម៉របស់ពូនេះគឺត្រូវតែចល័តត្រូវតែវិលកង់ហើយឈប់យួរអត់បានទេបើមានម៉ួយទេមួយហៅមួយកំងគឺចាញ់ទៅណាអញ្ចឹងថ្ងៃនេះមាននេះនំពៀស្នូលសណ្ដែកអាកោក្រាបចេកបុកនំកោហើយក៏មានចំហួយដូងក្អូបផងដែរនេះខ្លះសេចាក់ចាក់ចាបើសិនជាពុកម៉ែបងប្អូនរួមមីងរត់ឃើញជួយតាក់ទងមកលេខទូរស័ព្ទ097 966 7744តាម Telegram ក៏បានតាម Page ក៏បានតាមណាក៏បានដែរតែបើឥឡូវនៅផ្ទះនៅក្រោយផ្សារអូស័យក្រុងក្រចេះខេត្តក្រចេះបាទអរគុណ។